សួស្តីអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអំពីការបន្ថែម liability history ដែលជាការសងបំណុលដំបូងឡើយគឺយើងចូលទៅលើ menu accounting បន្ទាប់មកคลิกទៅលើ liability history បន្ទាប់មកយើងចូលមកដល់ list របស់ liability history ហើយយើងធ្វើការចុចលើប៊ូតុង add new ដែលនៅកណ្តាលស្នាមដៃបន្ទាប់មកវានឹងបង្ហាញប្រអប់ដើម្បីយើងធ្វើការចុចចូលព័ត៌មានរបស់ liability history នៅក្នុងចំណុច liability history គឺវាឲ្យយើងជ្រើសរើសជាប្រភេទបំណុលដែលត្រូវសងចំនួន amount គឺជាចំនួនទឹកប្រាក់ដែលយើងត្រូវសងcurrency គឺជាប្រភេទប្រភេទបានដែលយើងត្រូវហ្វងតើជាប្រភេទសាច់ប្រាក់ជាប្រភេទដុល្លារឬមួយក៏ជាប្រភេទសាច់ប្រាក់រៀល invoice គឺសម្រាប់ឲ្យយើងចុះចូលលេខ invoice description គឺសម្រាប់ឲ្យយើងចុះចូលការបរិយាយuser គឺសម្រាប់ឲ្យយើងជ្រើសរើសឈ្មោះអ្នកប្រើប្រាស់ដែលបានចុះចូល liability history បន្ទាប់មកយើងធ្វើការ add new ហើយវានឹងបង្ហាញវីសានៅខាងក្រោម